ចឹងសម្រាប់អ្នកនរចង់ទស្សនារឿងមួយនេះបាទគឺមានចំណងជើងថាកូនក្រមុំច្រឡំស្វាមីហើយសម្រាប់រឿងនេះផងដែរគឺលេងចាប់ពីថ្ងៃបាទថ្ងៃសៅរ៍ថ្ងៃអាទិត្យបាទអញ្ចឹងអ្នកនរអាចទស្សនារឿងនេះបានដោយអត់គិតថ្លៃដោយគ្រាន់តែធ្វើការចុច link នៅក្នុង comment បាទអញ្ចឹង link វីដេអូមួយនេះខ្ញុំនឹងដាក់នៅក្នុង comment ហើយពេលអ្នកនរចូលមក website ដំបូងវាអត់មាន ad អីញ៉ៃញ៉ៃទេគ្រាន់តែបើសិនយើងចុចលើលើរឿងនឹងមួយបាទវានឹង load tab បែបនេះអញ្ចឹងយើងគ្រាន់ back មកវិញមកវានឹងចូលដល់សាច់រឿងហ្នឹងវាវា load ad ប្រភេទ ad network គឺពាណិជ្ជកម្មអញ្ចឹងអញ្ចឹង ad ហ្នឹងវាអាច load ពីរដងក្នុងមួយ user អញ្ចឹងណាអាហ្នឹងវា load ពីរដងពេលដែលសិនអ្នកនរគ្នាចេញម្ដងទៀតវានឹង load ទៀតអញ្ចឹងវា load ហើយវានឹង play រឿង auto ហើយអញ្ចឹងអឺមកស្ទុះឬក៏ឲ្យតែអ្នកនរគ្នាប៉ះជាមួយនឹងអេក្រង់ម្ដងទៀតវានឹងធ្វើការ load ទៀតអីចឹងតែវាអត់ទៀងទេអាហ្នឹងអ្នកនរគ្នាតែអាហ្នឹងអត់បញ្ហាអីទេអាហ្នឹងគ្រាន់តែជាគេ ad network មួយទេអញ្ចឹងអ្នកនរគ្នាអាចមើលរឿងបានដោយសេរីអត់គិតថ្លៃទេOK ហើយមានរឿងជាច្រើនទៀតដែលអត់គិតថ្លៃអញ្ចឹងណាអញ្ចឹងនៅក្នុង website នេះបើអ្នកគ្នាចង់មើល link ដែលខ្ញុំនិយាយអញ្ចឹងគឺខ្ញុំដាក់នៅក្នុង comment ហើយសម្រាប់អ្នកថ្មីកុំភ្លេចជួយ like share វីដេអូនេះមួយផងហើយកុំភ្លេចអ្នកក្នុង YouTube កុំភ្លេចជួយ subscribe ម្នាក់មួយផងដែរអញ្ចឹងវីដេអូនេះគឺមានប៉ុណ្ណឹងទេអរគុណច្រើនជួបគ្នាវីដេអូក្រោយ។